ប្រទេសណោះបានគួយជ្រួយទេជ្រួយបានបានគួយជ្រួយទេអើកូនហើយអនុហើយគួយមេហើយគួយហើយចង់អាប់ពីជីមបានបានគួយថ្ងៃនេះអឺអត់អមវិញទៅ first time try ទៅ first time try អឺអត់អមអឺអឺតែគាត់ហៅខ្លាំងហើយចូលបានបានរកទៅព្រោះចូលដែរទៅក៏ហើយចូលគង់ហើយដាក់ជំរំជំរំចៅគួយជំរំចៅគួយមានទីមើលទៀតក៏ដល់តើមានអ្នកទៅតាមមើលដល់អានចាប់ស្បាគាត់ណាស់ទៅណាអានមិនបានទៅហើយក៏ចាក់ជំរំចៅទៀតយ៉ាងតាមអពុណាការអពុណាការណាស់បាទអរគុណអបិធម្មនានិងតាក់អស់គ្នាឯងវិញតាមកាត់ទៅបានឯងតារាតារឿងស្នេហ៍កាត់ទៅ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 អើកាត់គួយឲ្យកូនកាមដល់រៀនកាត់ងោនេះដល់ហល់ទៅស្អីវិញវិញណាទៅយកទៅពូពូវិញសាក់តែនេះបាយយកទៅយុំយ៉ាងណែអូនផាត់ផាត់ទៅណាយុំឡើងយើងទៅចូលឡានចាក់ឆ្នាំងកទៀងនៅក្រាស់ខ្ចាក់ហើយគួយណាគឺតាមទៅស្ការយកទៅយកណែអូនថប់ទៅដុំអូនជួយឲ្យជួយតាមទិរសាជីវិតទៅទៅប្រជាជេរក្រែងយ៉ាសាទួនជួយមើលណាជួយយ៉ាងពេញទីលំគ្រីគ្រីណាគ្រីហើយយ៉ាអើកែយកខំអឺតាទីទៅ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 ទ
ណាតំពិនស្រុកភីមកជួយដល់យីទីណាមកជួយប៉ិនភីណាបាយទៅគួយឆ្នាំនេះអស់មិនគួយអស់អស់មួយកាក់មួយសក់នេះណាគួយនេះអស់គួយអ៊ីកាក់គួយកាក់អស់តោះតែពឺជាងណាចៃចៃអញហើយអញហើយអញហើយចៃនេះចៃហើយអញឈ្ងែមមកទៅហើយគេសាក់ចង់ហើយជាជាចង់ទៅជាយោមកជាមិនដៃអីយ៉ាចៅកាទៅទៅយ៉ាបាក់បាក់ឈ្ងែមអីកោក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 ណាទីសាទីសាគួយហៃកោចំហើយនឹងគួយទីចំចំរើអូហើយចំចាគួយចំណាចំណាណាចំចាលាក់ព្រឹងភាពណាលាក់យឺនទីសាចំជាងវិញគួយចំបាទគួយមកបែតង់ហ្នឹងអូតង់ហ្នឹងបងលីទៅសៅទៅវិញណែជុំជុំកាក់សែនសាយបឿនមែណែវីដេអូណែណាណែហើយចុកគេលរកឡាញ់រឿងចង់នៅវាយវាណែវាលវែងឡាញ់រឿងណែវាលវែងណែគួយហើយសុតទៅយកណាំគួយញុំគួយអ្នកណាណែម្នាគ្រូសាយកកើយកណាអត់ហូបអត់ហេបាទចាងងៃប៉ុន100ប៉ុន100ចាងប៉ុន100គ្រូសាចាងងៃណែតាទិដ្ឋភាពណែគ្រូសាគួយហៃនិយាយប្រកបអាជីពណានវរថែវរថៃនិយាយមកពើពើងៃណែចាជំនឿសាសនាមួយប្រនរអនកើតឆុកហៃកើតសាលាសាលាចាធានងៃដៃអីសាលាណែហៃសម្រាប់ហៃជួបជុំសាលាណាសាលាច័ន្ទសម្រាប់ហើយនិមន្តលោកចៅបាំងស្គលចៅវបិនភៀវកិត្តិយសភៀវកិត្តិយសណែខាងកៃហើយគឺណែរោងចុយៈណែរោងចុយៈណែជំនងអូឈ្មោះជំនងអូជំនងបាទចំណាក់នៅស្មើរីព្រៃកុកអូ
ងៃកោះគុកគេឈ្មោះនេះកោះគុករដើមនៅវាយមេតាប់រដើមណែណែណែចំណាត់នៅស្មើណែកោះគុកកៅណូតកៅលើកោះគុកបាទបាទចូលដំដិនណាអូស្ដាប់ចូលដំដិនអេគេមើលណែចាសនារួមតែរួមហើយសាសជាប៉ុនទៅអនយារៀបដោយអនណានាគេទីហើយរំចាំឡាយពីសាប់តែមកអនសុខសบายទីណាអេសួរក៏ចង់ចេះបងនងថាថាម៉េចក៏ចង់មិនដឹងប្រពន្ធអ៊ូរអ៊ូរប្តីប្តីឆាយឆាយអ៊ូរឆាយប្រពន្ធនេះនឹងឆាយដូចនោះហ្នឹងឯងតនបាទតនដូចគ្នាមកខ្ញុំហៅកូនឯងកូនថ្ងៃនោះកូននេះថ្ងៃនឹងកូនហ្នឹងឯងក្រុមសុខសบายណាស់នេះក្រែងមានកូននេះក្រុមសុខសាអើក្រុមគ្រួសារអងសុខសบายអចង់និយាយបបរ៉ែមែនអើយើងជិះបំណងអឺអត់ចាល់ទីកាដល់ទៅវេះឡាំងដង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 សុខសบายអត់ស្នាមបាទវេះឡាំងដងសុខសบายអត់ហ៎បាទអឺវេះវេះវេះឡាំងដងបកវេះបានទូរស័ព្ទគេថាម៉េចទៅទូរស័ព្ទអូទូរស័ព្ទអត់មានទេពុទ្ធិសាមិនមែនមិនគ្នាយើងទៅបាទតែកង់ដុល្លារនេះគេជាអីអូយោតែមើលតែឲ្យរឿងមកគេមិនទេតែថាម៉េចគេប្លូដល់ប្លូ